សូមជូនសមត្ថភាពកីឡាករគុំសិទ្ធិ5បង្គោលក្រហមកីឡាករចាំរ៉េទម្ងន់65គីឡូក្រាមជាកីឡាករនៅក្នុងក្លឹបកីឡាបដលរស្មីកុមារកំប្រាបង្គោលខៀវកីឡាករហ៊ុនគិរីទម្ងន់65គីឡូក្រាមដូចគ្នាជាកីឡាករនៅក្នុងក្លឹបកីឡាបដលតប្រមមានជ័យបង្ក្រាបគ្រឿងញៀនបាទសូមជួយសមាជិកភាពបាទគូពិសេសទី5បាទបង្គោលក្រហមយ៉ាមរ៉េតអាយុ27ឆ្នាំកម្ពស់ 1.65 ទម្ងន់65គីឡូក្រាមបាទតបប្រកួតចំនួន53ដងឈ្នះ35ដងម្ដាយស្មារតនឹងចាញ់18ដងបាទធ្លាប់លូដៃគូឲ្យសន្លប់ចំនួន8ដងមកពីក្លឹបប្រដាល់រស្មីកុមារកំព្រាបាទស្រុកកំណើតភូមិស្ពឺឃុំជ័យយោស្រុកចំការលើខេត្តកំពង់ចាមបាទគ្រូបង្ហាត់លោកមាសយ៉ាមបាទប្រកួតចុងក្រោយចាញ់ពិន្ទុកីឡាករថិនសវណ្ណបាទបង្គោលខៀវហ៊ុនគិរីបាទអាយុ25ឆ្នាំកម្ពស់ 1.68 បាទទម្ងន់65គីឡូក្រាមបាទធ្លាប់ប្រកួតចំនួន43ដងឈ្នះ33ដងម្ដាយស្មារតនឹងចាញ់10ដងបាទធ្លាប់ដួលដៃគូឲ្យសន្លប់ចំនួន3ដងមកពីក្លឹបប្រដាល់តាប្រមមានជ័យបង្ក្រាបគ្រឿងញៀនបាទស្រុកកំណើតភូមិតាំងក្រសាំងឃុំតាំងក្រសាំងស្រុកសន្ទុកខេត្តកំពង់ធំបាទគ្រូបង្ហាត់លោកមាសសុគ្រីប្រកួតចុងក្រោយឈ្នះពិន្ទុតូចទូក្នុងទឹកទី1បាទប្រវត្តិជួបគ្នា7លើកឃើញថាបាទយ៉ាមរ៉េតអត់ដែរឈ្នះបង្គោលខៀវហ៊ុនគិរីទេបាទប៉ះគ្នា7លើកហ៊ុនគិរីយកឈ្នះទាំង7លើកចក្រមត្រៀមត្រៀមត្រៀមគូសេតទី5ទឹកទី1បាទសូមជ័យទស្សនាបាទគូពិសេសទី5ទឹកទី1បាទបង្គោលក្រហមយ៉ាមរ៉េតបង្គោលខៀវហ៊ុនគិរីបាទចំណាយលោកអញ្ញាកដាបាទគឺតម្រូវទៅលើលោកសុកវិជ័យបាទចូលមកដល់ដើមទឹកទី1នៅសម្លឹងគ្នាដល់ហើយទេបាទអត់ទាន់វាយចាញ់ទេសម្រាប់កីឡាករទាំងពីរបាទហ៊ុនគិរីបង្គោលខៀវបាទហាសនាមលីសឡុងខ្មែរបាទតាត់ឆ្វេងរបស់យ៉ាមរ៉េតតែឆ្វេងសងវិញតោះស្ដាំសងវិញលឿនៗរបស់យ៉ាមរ៉េតបាទបន្តពីតោះឲ្យសឡឹងមុខគ្នាមកស្ដាំបាទរបស់យ៉ាមរ៉េតតោះស្ដាំមកជើងសងវិញបាទរបស់យ៉ាមរ៉េតតោះស្ដាំយ៉ាមរ៉េតបាទ7ប្រកួតកន្លងមកបាទយ៉ាមរ៉េតដែរឈ្នះហ៊ុនគិរីទេបាទនេះគឺជាការជួបគ្នាលើកទី8បាទសុំសងសឹកជាលើកទី8បាទតោះស្ដាំរបស់យ៉ាមរ៉េតអ្នកសាំទុលអីក៏បាទឡងដួលខ្លួនឯងបាទតោះក្រោមរបស់យ៉ាមរ៉េតតោះឆ្វេងយ៉ាមរ៉េតតោះស្ដាំយ៉ាមរ៉េតក៏តែគិរីឃុំជាប់បាគិរីខៅឆ្វេងបាត់ស្ដាំរស់គិរីអូយបុកកែងបាត់បុករត់ចូលទៅបុកកែងឆ្វេងរបស់យ៉ាមរ៉េតបាត់ស្ដាំយ៉ាមរ៉េតខៅឆ្វេងយ៉ាមរ៉េតបាត់ស្ដាំយ៉ាមរ៉េតខៅឆ្វេងយ៉ាមរ៉េតគិរីតោះឆ្វេងសងវិញតោះពីក្រោយសងវិញលឿនលឿនផងដែររបស់យ៉ាមរ៉េតតោះស្ដាំបើខ្លួនមកជុំបាត់យ៉ាមរ៉េតតោះស្ដាំយ៉ាមរ៉េតតោះឆ្វេងគិរីបាទចប់ទឹកទី1ចប់ទឹកទី1ភេសជ្ជៈបើកម្លាំងខារបៅខារបៅចាច់រង្វាន់ច្រើនជាងគេ
ก็เพลียมชนะเพลียมมันบัดซ้ำๆคาราบาวใจรางวัลชั้นเชิงเกย์มอเตอร์ยามาฮาฟิโนจำนวนไม่ร้อยเครื่องนั่งรางวัลเฉพาะสัตว์มวยเลียนเรียลมวยแซนเรียลปรามเมินเรียลมวยเมินเรียลปรามปอนเรียลมวยปอนเรียลปรามรอยเรียลหนึ่งเพื่อสิจะไปกำลังคาราบาวสรบเชิงปีแซนรางวัลกับปงรองจำลูกเนี่ยจับปิดไงนี่ต่อเติมเพื่อสิจะไปกำลังคาราบาวเมียนบันทายวิตามินเบดูจำนวนคู่กบาลเดินยามเรดบัวดังท่าฮุนกรีกลาโกสู่ลูกซิโทนตันดาราสันนิมัยลิซลงเข้ามาบ่จังปรามเมรีนะสำหรับตักนากันได้บ่าบ่าลูกเซงซันบ่าใจสังกัดสตังมินเจย์นังเจประเทศครับตับโรมินเจย์มุกราบเครื่องเงียบบ่าโอปทอมทาบิกาดอลบ่ากลาโกฮุนกิริบ่าดอมเมอร์เรียลบ่าลูกฮุนดีนาบ่าเมวิเชียกาบิเรียปีรอดอกบุยบ่าโอปทอมทาบิกาดอมเมอร์เรียลดอลกลาโกฮุนกิริบ่านาทักเชิงกราวกูเสติพรำตักตีปีมาสมเชิงตุสนาเจียมันต่อได้บัดกูวิเสติพรำเชิงดอนตักตีปีหายระวีมงคลกระทอมยามเรศมงคลเคียวฮุนกิรีตอดช่วยยันว่ายามแรกมัดสนามข้าวช่วยข้าวสนามบาร์บายามแรกมัดช่วยซองเวียนยันว่ากิรีตอดช่วยมันระบาดกิริตอดกระเอาระแวงมวยเตี้ยบาระบาดยามเรศข้าวช่วยระบาดกิริกิริตามข้าวช่วยกิริแทนเตี้ยมัดช่วยสนามบาระบาดยามเรศมัดช่วยระบาดกิริวิรอกรวมได้ตามข้าวช่วยสนามซองวิ่งข้าวช่วยรอยามเรศมัดช่วยรอกิรีซองวิ่งตอดขึ้นกล้วยบาร์บายามเรศเนี่ยสนามบาร์บายามเรศมาชื่อแทนเตี้ยมัดสนามบาร์บายามเรศตอกร้อมมัดช่วยสกัดมัดข้าวช่วยสนามบาร์บอยามเรดมัดสนามบาร์บอยามเรดมัดสนามยามเรดไทม์เตียดไก่สนามบาร์บากิรีบากิรีโชว์บ่าเปรย์จามจมเฮียงล้วนบาดสลังแต่กระตุ้ยพเนจรบากิรีไอ้กระดับมอดมากระดับมอดสำหรับกิริมาสนามข่ายช่วยข่ายสนามบาร์บอยามเรศตักตีปีอารมณ์ร้องเอิบรีบีสอสไลส์เซนสัตบายสัตบายไปไกลรู้รถไทยบ้านจูบมองโอ้ก
កគូខាត់ស្រុកជួបមុខរកតែគ្នាស្រឡាញ់ទុកជាមិត្តមួយទៀតដែលមិនសាបសូន្យឡើយខ្ញុំស្រឡាញ់ស្រុកគូខ្មែរខ្ញុំស្រឡាញ់ស្រុកគូខ្មែរទេជាប្រអខ្យល់ក៏បរិសុទ្ធសវត្ថិភាពបំផុតធ្វើដំណើរជាមួយកូនស្មិចកូនស្មិចជាមិត្តរបស់ខ្ញុំព្រេងរំអើកូនស្មិចផ្ដល់ភាពទុកចិត្តជានិច្ចបាទសូមអរគុណមកចៅបឋមកម្មវិធីបាទភេសជ្ជៈពឹងកម្លាំងខារបាវបាទពិសាឲ្យធ្វើកម្លាំងខាត់ខ្លាបាទប្រញ្ញាឆ្លាតវៃបាទចំនួនដល់ការបើកបរប្រកបដោយសុវត្ថិភាពមិនងងុយដេកបាទលាជាមួយស្រានិងស្រាបៀបានទៀតផងភេសជ្ជៈពឹងកម្លាំងខារបាវមានការចែករង្វាន់ម៉ូតូយ៉ាម៉ាហា Fino ចំនួន300គ្រឿងលុយសុទ្ធ500,000រង្វាន់និងភេសជ្ជៈខារបាវដល់ច្រើនសន្ធឹងធ្លាប់ទៀតបាទសូមបញ្ជាក់ថាភេសជ្ជៈពឹងកម្លាំងខារបាវមានសម្បកកំប៉ុងពណ៌បៃតងចាស់logo ក្បាលក្របីរាងកោងនឹងមានអក្សរខារបាននៅលើសម្បកកំប៉ុងជាសម្គាល់បាខារបាអ្នកតស៊ូដ៏អស្ចារ្យបាទគូពិសេសទី5បាទឆ្លងផុតពីទឹកហើយបាទរវាងមង្គលក្រហមយ៉ាមរ៉េតបាទប៉ះជាមួយនឹងមង្គលគៀវហ៊ុនគិរីបាទកំពុងតែត្រៀមលក្ខណៈប្រកួតទឹកទី3ជាបន្តទៀតបាទយ៉ាមរ៉េតសុំសងសឹកហ៊ុនគិរីជាលើកទី8បាទរា7ប្រកួតកន្លងមកដល់ទីក្រៅហ៊ុនគិរីយកឈ្នះទាំង7ប្រកួតបាទយ៉ាមរ៉េតអត់ដែលមានប្រវត្តិឈ្នះហ៊ុនគិរីទេគូពិសេសទី5ទឹកទី3បាទសូមអញ្ជើញទស្សនាជាបន្តទៀតបាទគូពិសេសទី5ទឹកទី3បាទបង្គោលក្រហមយ៉ាមរ៉េតបង្គោលខៀវហ៊ុនគិរីបាទតាត់ឆ្វេងតាត់ស្ដាំរបស់យ៉ាមរ៉េតធាក់ស្ដាំថែមទៀតតាត់ឆ្វេងតាត់ឆ្វេងតាត់ពីក្រោយសងវិញអីយ៉ាជង្គង់ហោះរបស់គិរីតោះស្ដាំរបស់យ៉ាមរ៉េតតោះស្ដាំសងវិញរបស់គិរីតោះស្ដាំយ៉ាមរ៉េតហើយឆ្វេងយ៉ាមរ៉េតម្ដងថែមទៀតតោះឆ្វេងរបស់គិរីម៉ាត់ឆ្វេងរបស់គិរីបាទលោកអញ្ញាកណ្ដាលចាប់មកវិញតោះក្រោមរបស់យ៉ាមរ៉េតតោះក្រោមជើងថែមទៀតរបស់យ៉ាមរ៉េតតោះក្រោមយ៉ាមរ៉េតគិរីធាក់ឆ្វេងម៉ាត់ឆ្វេងម៉ាត់ស្ដាំខោម៉ាត់ឆ្វេងម៉ាត់ស្ដាំម៉ាត់ឆ្វេងរបស់គិរីជង្គង់ឆ្វេងគិរីម៉ាត់ទីក្រោយម៉ាត់ឆ្វេងស្ដាំរបស់គិរីយោយទេពញរិញឆ្វេងខៃឆ្វេងបាទអត់របស់គិរីម៉ាត់ស្ដាំខៃឆ្វេងម៉ាត់ស្ដាំរបស់យ៉ាមរ៉េតពីរដងខ្លួនដៃឆ្វេងសងវិញរបស់គិរីម៉ាត់ឆ្វេងម៉ាត់ស្ដាំរបស់គិរីកែងបាល់របស់យ៉ាមរ៉េតបាទគិរីចូលចាប់ជើងជាប់បែកបាត់ទៅហើយបាត់កែងបោរបស់ចាមរ៉េតបាត់ធ្វើឲ្យគិរីបែកបាត់ឈាមហូរច្រើនមែនទែនបាត់គាត់ស្នាមរបស់ចាមរ៉េតគិរីចូលតាត់ឆ្វេងបាត់ឆ្វេងសងវិញរបស់គិរីបាត់កែងបោរបស់ចាមរ៉េតខែឆ្វេងស្នាមរបស់គិរីបាត់លោកញ៉ាក្រាបាត់ពិនិត្យមុខរបួសទៅលើមង្គលខៀវហ៊ុនគិរីបន្តិចសិនបាទសារតកែងបោរបស់យ៉ាមរ៉េតបាទចូលបដូរគ្នាមួយប្រើបាញ់មិញបាទធ្វើឲ្យគិរីបាទមានស្នាមរបួសបែកចុងចិញ្ចើមខាងស្ដាំបាទអីទេតោះការប្រកួតបាទចូលប្រកួតវិញបានធម្មតាហើយឆ្វេងមករបស់គិរីចប់ទឹកទី3ទឹកទី3អេបរោះសង្ហាទៅណាឃើញតែជីកង់កញ្ចាបើអូនចុយឲ្យមិនចង់ពិបាកទេណានេះមកជីជាមួយបងមកសុំគូយូ
សៀងភីវអ៊ីវចែករង្វាន់កាន់តែធំត្រង់តែក៏ប្រអប់ប្រេងកូឡាប្រេងខ្យល់សៀងភីវអ៊ីវនឹងទទួលរង្វាន់ម៉ូតូហុងដាវេមួយគ្រឿងភ្លាមហ្នឹងសៀងភីវអ៊ីវសម្លាញ់ត្រៀមទទួលរង្វាន់ឆ្នោតកុំម៉ូតូហុងដាវេពីប្រេងកូឡាប្រេងខ្យល់សៀងភីវអ៊ីវហើយរនៅបាទសូមអរគុណមកចៅបឋមកម្មវិធីបាទប្រេងកាឡាតប៉ែលៀមបំបត្តិរលាកភ្លើងបាទសាលអេតរិកខំហើយយកតកខចន់និងបរិការៈឈឺក្បាលដោះស្រាយបានយ៉ាងឆាប់រហ័សណាត់ទឹកចេញក្រៅគូសេតទី5ទឹកទី4បាទសូមជើញទស្សនាជាបន្តទៅបាទគូពិសេសទី5បាទឈានដល់ទឹកទី4ហើយរវាងមង្គលក្រហមយ៉ាមរ៉េតមង្គលខៀវហ៊ុនគីរីធាក់ឆ្វេងតក្រោមស្កាត់របស់យ៉ាមរ៉េតបាក់ខៅឆ្វេងតក្រោមឆ្វេងកែងឆ្វេងបាទរបស់គិរីតក្រោមគិរីម៉ាត់ឆ្វេងគិរីថែមទៀតតក្រោមគិរីចាប់ជើងជាប់យ៉ាមរ៉េតកែងប្អប់របស់យ៉ាមរ៉េតធាក់ស្នាមថែមទៀតចេញក្រៅរីងក៏គិរីតាមវាយដែរបាទតក្រោមស្កាត់បានល្អរបស់យ៉ាមរ៉េតតក្រោមយ៉ាមរ៉េតតក្រោមយ៉ាមរ៉េតចាប់ជើងជាប់គិរីតក្រោមរបស់គិរីអើយបាទជន់ជន់យ៉ាមរ៉េតយ៉ាមរ៉េតធាក់ក្រោមឡើងទៅលើវិញបាទតក្រោមថយផុតរបស់គិរីតឆ្វេងគិរីមកឆ្វេងគិរីអើយមកចូលពេញបាត់ពីដៃរបស់គិរីគិរីតឆ្វេងមកឆ្វេងតឆ្វេងតាមវាដល់ក្រោមហើយអ្នកនៅខាងក្រោមតែដៃខាងមួយបាទផងដែរបាទប្រាប់យ៉ាមរ៉េតបកែដួថែមអ្នកអ្នកនៅក្រោមក៏ប្រាប់មកវិញផងដែរបាទតក្រោមរបស់យ៉ាមរ៉េតកែស្ដាំម៉ាត់ឆ្វេងរបស់គិរីម៉ាត់ឆ្វេងគិរីចាក់ជើងជាប់តោះឆ្វេងរបស់គិរីម៉ាត់ឆ្វេងគិរីកែឆ្វេងរបស់យ៉ាមរ៉េតកែឆ្វេងយ៉ាមរ៉េតគិរីស្ទុះចូលម៉ាត់ស្ដាំរបស់យ៉ាមរ៉េតតោះឆ្វេងរបស់គិរីបាទយ៉ាមរ៉េតប្រេកខ្លួនកិច្ចពីការស្គាល់របស់គិរីបាទតោះក្រោមខៅឆ្វេងរបស់យ៉ាមរ៉េតតោះឆ្វេងតោះក្រោមសងវិញរបស់យ៉ាមរ៉េតបាទចាប់ទឹកទី4ចាប់ទឹកទី4អ្នកដឹងទេថាវីតាមីន B12 មានអត្ថប្រយោជន៍ដូចម្តេចខ្លះការងារត្រូវប្រើកម្លាំងពេញមួយថ្ងៃគ្មានពេលសម្រាកសោះ
រសៀលមិនតាន់ទេអស់កម្លាំងរលីងវីតាមីន B12 ជួយឲ្យរាងកាយមានថាមពលគ្រប់គ្រាន់បញ្ចេញពលកម្មមិនឆាប់អស់កម្លាំងរៀនផងស្រាវជ្រាវផងហើយត្រូវធ្វើលំហាត់ទៀតធ្វើឲ្យភ្នែកខ្ញុំស្រវាងជាញឹកញាប់វីតាមីន B12 ជួយបង្កើតគ្រាប់ឈាមទៅចិញ្ចឹមរាងកាយនិងពូក្បាលធ្វើឲ្យស្មារតីភ្លឺថ្លាខារ៉ាបាល់មានវីតាមីន B12 ជំនួយខួរក្បាលเจนส์เบิร์กเบียร์ประดับวันดอททุ่มออกจากปุ่มพรามีนเจนส์เบิร์กรางวัลเยี่ยมออสการ์วันกับปุ่มเจนส์เบิร์กเบียร์ชนะรางวัลโมโต้ทุ่มยามาฮ่าแอลเจนไม่สลังแอลิปเดลิเวอร์ออสการ์วันกับปุ่มเจนส์เบิร์กเบียร์ชนะรางวัลรถยนต์ฟอร์ดแลนเจอร์สรีดไม่เอ็นสตาร์เบียรางวัลเยี่ยมชนะโมโต้ทุ่ม100เครื่องนั่งรถยนต์ไม่100เครื่อง100เครื่องสมยอมมอบแต่งกระเบื้องกับปุ่มหนึ่งสมบัติกับปุ่มได้ตรีรางวัลนำไปชนะรางวัลทุ่มปีเกนส์เบิร์กรุ่งวันเยียร์ซาเบียร์เกนส์เบิร์กผลิตโดยจุนชิ้นอาลามองคุณภาพอาลามองบางปีสารครึ่งสวรรค์กลมบักบอกยามเรนเลือดได้สัญญาเมื่อถัดตักนังอายเธอคนกรีบานเนี่ยเลือดได้มวยเมื่อไหร่ไม่เชื่อเจ้าโอ้โหเลือดไหลจังรวยปฏิได้ละชุนกองกำลังแบบบางคนมาคุณชราบัตรสำหรับตักจงกรายបាទចាំរ៉េតទីមទីការឈ្នះបាទឲ្យខានតបានព្រោះថាប្រកួតកន្លងមកចាញ់ហ៊ុនកេរីរហូតបាទលើនេះគ្រាន់តែសងសឹកនេះនេះជាលើកទី8ហើយបាទចាំរ៉េតសុំសងសឹកលើហ៊ុនកេរីណែទឹកចេញក្រៅគូសេតទី5ទឹកទី5ជាទឹកផ្ដាច់ប្រត់បាទសូមជើញទស្សនាជាបន្តទៅបាទគូពិសេសទី5បាទឈានដល់ទឹកទី5ដែរជាទឹកផ្ដាច់ព្រាត់ហើយបាទរវិមង្គលក្រហមយ៉ាំរ៉េតមង្គលខៀវហ៊ុនគីរីបាទយកមកដៃឆ្វេងបាទរបស់គីរីក៏ក្រោមរស់យ៉ាំរ៉េតអូបាទអត់ដឹងធ្វើអីទេបាទសម្រាប់យ៉ាមរ៉េតខៅឆ្វេងរបស់គិរីមុនបាទតាមចំគោដៅបាទសង្កាំងខ្លួនដូចគ្នាបាទតោះស្ដាំបាទរបស់យ៉ាមរ៉េតបាទស្ដាំខៅឆ្វេងបាទស្ដាំរបស់យ៉ាមរ៉េតអូបាច់ទឹកខ្ចាយខ្ចាយដូចគ្នាបាទឆ្វេងរបស់យ៉ាមរ៉េតតោះឆ្វេងរបស់គិរីមួយដៃឆ្វេងតាមបាទបាទស្ដាំរបស់យ៉ាមរ៉េតសើចស្ដាំយ៉ាមរ៉េតបាទឈៀមបន្តការហូរទៀតហើយបាទសម្រាប់បង្គុលខៀវហ៊ុនគីរីខៅឆ្វេងរបស់យ៉ាមរ៉េតមកស្ដាំយ៉ាមរ៉េតខៅឆ្វេងរបស់គីរីសងវិញគីរីចង់ទុនហើយបាទវាដងខ្លួនរបស់គីរីបាក់កែងដៃរបស់យ៉ាមរ៉េតបាត់ជាប់សិតតែឈៀមហ៊ុនគិរីបាត់ស្ដាំបាត់របស់យ៉ាមរ៉េតចូលពេញពេញតែមិនអីបាត់សុំសើមុខរបស់ហ៊ុនគិរីកែងបោរបស់គិរីអត់ចាំគោដៅទេចូលម្ដាយទៀតហើយបាទរបស់យ៉ាមរ៉េតគិរីចូលបដូកកាន់តែត្រូវក្តាប់ដៃរបស់យ៉ាមរ៉េតតែទៀតបាទតាមវាយដល់ចេញក្រៅរីងឆ្វេងបាត់ស្ដាំបាត់របស់យ៉ាមរ៉េតបាទចប់ទឹកទី5ចប់ទឹកទី5ឈឺថាគូនេះ5ទឹកពេញតែម្ដងបាទប
ាទលោកសុកវិជ័យបាទកំពុងតែប្រមូលពិន្ទុវិចារក្រុមទាំង5រូបបាទចៅក្រុមទី1លោកទឹកឡាយចៅក្រុមទី2លោកសិនមុនធឿនចៅក្រុមទី3លោកនៅភេងចៅក្រុមទី4លោកអិនខាមរិនចៅក្រុមទី5លោកនួនបូរ៉ាបាទតាយ៉ាមរ៉េតបាទសងសឹកបានឬមិនបានបាទនេះគឺជាការសងសឹកលើកទី8ហើយអត់ដែរឈ្នះហ៊ុនគិរីទេបាទតាលើកទី8នេះយ៉ាមរ៉េតបង្គោលក្រហមឈ្នះបង្គោលខៀវដល់ពិនទូអសាតោបាទដល់យ៉ាមរ៉េតបង្គោលក្រហមបាទបានយកឈ្នះពិនទូទៅលើហ៊ុនគិរីហើយក៏ជាការសងសឹកយកឈ្នះលើកទី1ផងដែរក្នុងការប្រកួតប៉ះគ្នា8លើក